រងចាំដោយក្តីនឹករលឹកជាពន់ពេកទ្រទស្សនិកជនជាទីគោរពនៅពេលបងប្អូនដែលកំពុងតែទស្សនានៅពេលនេះកំពុងតែមានអារម្មណ៍រំជើបរំជួលរំ និងក្តីរំភើបយ៉ាងក្រៃលែងជាពិសេសទន្ទឹងរង់ចាំឃើញមុខផ្ទាល់ 18រូបគឺថាគឺជាពេលវេលាដ៏រំភើបញាប់ញ័រចាលោកចន្ទធីនេះខ្ញុំអួលដើមក បាទគេឃើញថាថ្នាក់ដឹកនាំអិសរាជជនជាតិរបស់យើងក៏កំពុងតែធ្វើដំណើរទៅក្បែរនឹង 31ខែធ្នូឆ្នាំ2025នេះក្រោមការខិតខំប្រឹងប្រែងរបស់ប្រមុខរាជរដ្ឋាភិបាល ដែលប្រើប្រាស់យន្តការច្បាប់និងយន្តការអន្តរជាតិនៅក្នុងការទាមទារឲ្យមានការដោះលែងបន្ទាន់នៅយុទ្ធជនរបស់យើងទាំង18រូបបន្ទាប់ជាមួយគ្នានោះដែរយើងឃើញថានៅពេលនេះយុទ្ធជនកម្ពុជាទាំង18រូបក៏បានអញ្ជើញចាកចេញពីឧទ្ធម្ភាគចក្រចុះមកកាន់ទីឈប់សំចតនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដោយមានការស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់សម្ដេច គតិសង្ឃបណ្ឌិតម៉ែនសំអនចាដែលបានបំពាក់កម្រងផ្កាក៏ដូចជាយុទ្ធជនក៏ដូច្នោះដែរ យោធិនរបស់យើងណាម្នាក់ចោលនោះឡើយដោយយើងបានប្រើប្រាស់គ្រប់មធ្យោបាយនិងដំណោះស្រាយដល់យុទ្ធជនកម្ពុជាទាំង18រូបរបស់យើងដែលបានមកកាន់មាតុប្រទេសប្រកបដោយសុវត្ថិភាពជាមួយនឹងគូដណ្ដឹងដែលគ្រោងនឹងរៀបការនៅក្នុងពេលឆាប់ៗដ៏ខ្លីខាងមុខនេះផងដែរ លំពួរស្ដីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃដែលត្រូវបានចុះហត្ថលេខា យើងឃើញថាយុទ្ធជនរបស់យើងទាំង18រូបក៏បានបង្ហូរនៅទឹកភ្នែក 8រូបដែលបានវិលមកកាន់មាតុប្រទេសវិញបន្ទាប់ពីត្រូវបានក្បួនរថយន្តពិសេសរបស់វរៈកងទ័ពទាំង18រូបគឺកំពុងតែធ្វើដំណើរសាស្ត្រទាំងបែបការទូតនិងវិធីសាស្ត្រផ្សេងផ្សេងក្នុងការនាំមកនៅជាជនភៀសសឹកគ្រួសារកងទ័ពនៅទីជិតទីឆ្ងាយជាការលើកទឹកចិត្តនិងជា